ងអានេះតម្លៃថ្មីបាត់ហើយចាឥឡូវយូរហើយហ្នឹងហើយបាត់ទៅចង្អងពីអូនស្លៀកថ្មីថ្មីនៅលើមានចែកហ្នឹងអូនបងទាំងអស់គ្នាចង់សំយោបងបងមីអាចជិះបាត់អីគេតើបងបងជុំខមមិនម្នាក់មួយម្នាក់បងបងទាំងអស់គ្នាគាត់ចង់ងកាននេះមិនគេទៅយូរបែបយើងកង់នេះចំណងខាងនេះមិនគេដែរខ្ញុំនិយាយមែនទេសើបងឡាយយើងពីយូរខ្លាំងណាស់ឥឡូវយើងពីយូរឡាយក៏ម្ដងម្នាក់ឯងអត់ទេឡាយចាប់លោកចៅនេះឡាយគេផោដូចនេះម៉េះហៅខ្ញុំឡងឡងនេះគេធ្វើឲ្យធូរទ្រូងទេគេអត់មានកន្លែងប្រចាំយូរសិញ្ញាឯងហ្នឹងខ្លួនបងប្អូនទាំងអស់គ្នាអត់ឡាយសិញ្ញាឯងឡាយយំហើយអត់មានឡាយនេះនឹងឡាយទៅពីវិញឡាយយំតាមនេះនិយាយម៉ែឡាយយំកំឡុងងារអុកញ៉ាំមិនថ្មីស្មៃស្អាតណាស់ពេលយកចូលក្រុមអូវិកាលឃើញវិកាលតែគូតែម្ដងមកយកបងប្អូនទាំងអស់គ្នាណានេះគេឲ្យស្អាតស្អាតកាច់ច្រើនកាត់គូស្អាតស្អាតតាមទីទៅមិនមានជាអុកញ៉ាំដូចខ្ញុំវិញខ្ញុំឲ្យតាមមិនទៅថាអូនស្មៃសំខាន់ទៅសູ້ពណ៌លៃសើបានអូលងឲ្យលោកដឹកមើលលោកកងកាក់ច្រើនណាស់លោកថាតែណាខ្ញុំចាំនេះចាឥឡូវនេះក៏តាមសម្រាប់ពូនក៏ហ្វេនហ្វេននេះក៏ជួយមកបងប្អូនណាអូខេចាបងប្អូនជិះម្នាក់មកអូយអបតាគ្រេចាំជួយខមមិនម្នាក់មួយមិនណាចង់ឲ្យមមីគាត់ជៀសគាត់អីចុះបច្ចេកទេសចង់តែមកជួយមមីទោះបាននៅអីអត់មួយជាន់ក៏ដៃបងប្អូនទាំងអស់គ្នាបន្តិចទៀតណាមានជាមួយនឹងការឆៃជាមួយនឹងកដោហ្វ្រីណាបងប្អូនម៉ោង6កន្លះគឺមានការឆៃកដោហ្វ្រីតែម្ដងចាស្បូវដល់ខ្លួន1តែ
េះតែគេហៅបងឈុតកាហ្វេ60ដុល្លារលោតតែ40ទេ6បងអេសផ្លូវហ្នឹងហើយបងអេសផ្លូវអេសផ្លូវចាក់ភ្លេងអូយព្រោះមកអើយសំឡេងដូចតើចាសំឡេងអត់ព្រោះដូចតើអើយចាំស្ដាប់មកមីជាកាក្រៅបងប្អូនទាំងអស់គ្នាណាThank you.
ឲ្យបង5ទៀតក្រាបខ្លួនក្រាបផាសិន5ហើយជួយយូវីមក5តែអូនបដាច់មកយក5ឈុតទៅបងឲ្យដល់ខែរបស់ទៅទៀតក្នុងមួយឈុតខែ2មកចឹងបងបានក្នុង5ឈុតបាន10 10បងចាបាត់ជំនាញផងដែរក៏សូមផ្ញើជូនហ្វេនរបស់មីជីសាប្រហែលដូចដែរខ្ញុំឲ្យជារៀបមកចឹងចឹងតែប៉ុណ្ណឹងឡើងឡើងអាចជារៀបមកញ៉ាញ៉ាអត់ចឹងតែខ្ញុំមកនឹងនិយាយមកនៅក្រាមដណ្ដោចឹងយកលេបងឆាតែក្នុងផេកបានបងតោះតោះមានប្រម៉ូសិនណាបងណាចាតោះលេមកលេថ្ងៃសរោមថែម UV មកថែមជាមួយស្នាប់ផាសិនទៀតបងចឹងឈុត35ចាអូយបានគេពីគេជ្រាបមកព្រៀមក្រអង្ហើយសេចក្តីសង្ឃឹមអត់រឿងនឹងគេថាគេជ្រាបគេជួយជួយឆាតកាហ្វេក៏បងណាចាំមកជាមួយនឹងឯងបងអត់ណាបងយកជាមួយនឹងឈុតកាហ្វេបងឈុត60លក់តែ40ដុល្លារឯងបងឯងណា60ដុល្លារបាន3មុខលក់តែ40ដុល្លារឯងបងចឹងឯងណាចំណេញចា20ដុល្លារបងសំឡាញ់ចាន់អើយដឹកទេតាមកពីអ្វីចាបងអរគុណបងជួយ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 ឆាតទៅផៃបានបងណាតោះមានជាមួយប្រម៉ូសិនណាបងបងតោះគ្នាណាតែខ្ញុំបាត់កាលាមានប្រម៉ូសិនណាណាបងចាយកលេខខ្លួន132 36ថែមជាមួយស្បា1ឃើញអ្វីអ្វីក៏ជាកាមស្មានអរគុណច្រើនបងអ្នកគ្នាអ្នកស្មៃស្ទើអឹមតិចស្ទើអឹមឡើងនឹងតិចស្ទើអឹមឡើងចូលជុំដល់មានថាអាចគ្មានអ្នកស្មៃមើលស្នងឋានដែរគ្មានអ្នកស្មៃដល់អ្នកស្មៃកំហាមមីខ្លែងតិចឡើងនឹងមានអ្នកស្មៃអើយទីកាសអើយថាអូនជាស្រីអាបកំដៅខំស្រាយលោកឡាសោខូចសម្លេងអស់ស្ដាយណាក៏ជាវីដេអូណាតាមបច្ចាបងតែរបស់ថាម៉េចបើយកមកឈុតបងតែបងមកឈុត35ថែមយូវីមកថែមជាមួយនឹងស្នាក់ផាសិន1បងចាំថែពីមកហ្នឹងហើយហ្នឹងណាបង35ដុល្លារក្រាបផាសិន1បងចឹងអាបាត់ថែ2មុខលេខខ្លួន132 36ថែស្វា1បងចឹងលេខខ្លួនបានពីកកហើយថែស្វាមកឈុតណាបងណាអញ្ចឹងលោកគាត់សំណងពងតែឥឡូវបានជិះរៀងជូនហើយហើយអូគាត់សំណងពងឲ្យយាយគាត់សំណងពងឲ្យយាយណាអូតែមិនមិនដឹងថាគាត់នឹងមកឃ្លៀអូចាំដល់កាកៃដល់កាកៃវ៉ា
ែខ្លួនខ្ញុំកោតចិត្តហីយកលែខ្លួនយកលែខ្លួនឆាតចត់ដល់ផេងហ្នឹងហ៎ហើយចាំតែសញ្ញានិយាយមែនណាយើងកុំនិយាយដើមគេហ្នឹងហ្នឹងហ្នឹងតែយាយនឹងធ្វើខ្លួនខ្លួនរបៀបហ្នឹងហ្នឹងហ្នឹងតែចាំខ្ញុំនិយាយថាបើយើងក៏ញ៉ាំប្រហុកប្រហុកខមកដល់ពេលយើងក៏ពេលហ្នឹងថាសញ្ញាយើងកុំនិយាយដើមគេគាត់មានចិត្តឥឡូវសុស្រីបងខ្ញុំសូមប្រាប់ពីដាក់ជាមួយជួយឆាតចត់ដល់ផេងឯងបងប្អូនទាំងអស់គ្នាហ្នឹងហីអស់ចាញ់អុយបងឯងឥឡូវទៅគេកាត់មួយដាក់មួយអើយតែបើមិនចង់អើយគាត់រើសមុខហ្មងនិយាយរួមតំឲ្យមួយសិនសឹកមិញហ្នឹងអើយអើយខ្ញុំកំនិយាយថាឡើយសំសឹកមួយណាអញតំស៊ីហើយចែកនេះមិនតំថាបាយស៊ីបាយថាខ្លួនឯងខ្ញុំថាតំឲ្យមួយសិនទឹកតំតែយកលេខទុនសុំសឹកអើតំយកលេខអញយកម៉ែនេះអញយកមកម៉ែមួយនេះយកមកនេះដល់មកណាបើសិនខ្ញុំមិនបាញ់ចូលបើសិនជាមិនបើសិនខ្ញុំទៅចូលនេះញ៉ាំគ្នាមកពនមកកោមមកហើយតែឥឡូវបងណាដាក់មកឃ្លាទៅកុំឲ្យពេនចាំឥឡូវចាស់តាមពិតខ្ញុំសលេងអត់ទេបងឯងចេះតែជ្រៀងពពែសំណពោបងឯងត្រូវទៅថាទៅផៃមកបងយកលេខខ្លួនយកម៉ាស់ដងតែមួយថែមួយបងម៉ាស់បិទមុខដងខលចែណាបងណាស្ក្រាប់ផាសិនតែមួយថែមួយដូចគ្នា15ដុល្លារស្បូដងខ្លួនតែមួយថែមួយ15ដុល្លារអឺតែពេលបានចូលក្នុងសុបនោះអត់គ្នាលេងប្តីអស់លេងអាឡៃខ្ញុំចិត្តលែងមួយទៀតហើយខ្ញុំពងសួរមេមេអាខ្ញុំសុំបោះបង់ចោលផ្ទះនោះហើយខ្ញុំមិននៅមួយមេឲ្យមេចាំកូនខ្ញុំឲ្យគេហើយកូនខ្ញុំឲ្យគេហើយទៅធ្វើចឹងឯងឥឡូវប្រាប់ក្រុមហ្មងទៅព្រោះសាមុនកាលនៅផ្ទះចាស់នោះព្រោះកូនចៃលែងម្ដងហើយតែពេលក៏យើងលែងដាច់ទៅគាត់ក៏លែងដែរគាត់នឹងមេថាឃើញមេកព្រាចឹងណាគាត់ក៏ចង់លែងប្តីដែរតែពេលក៏លែងដែរស្រាប់គាត់ចាប់ផ្ដើមប្រាប់ដៃប៉ាយើងចាប់ដើមមានមួយទៀតបើអូចាប់ចឹងកុំលែងអីកុំឲ្យគេថាមិននៅជាមួយមីមួយមួយមកលែងដែរខ្ញុំចង់ទៅយកវិញខ្ញុំអត់ឆាតទៅមេហ៎អត់កូលក្នុងហ្នឹងបើចង់លែងដែរអស់ហើយមេដឹងគិតមិនឯងឥឡូវខ្ញុំចិត្តលែងមួយទៀតឯងរត់ទៅនឹងហ្នឹងឲ្យជុំគ្នាម៉ៃអស់មកចង់លែងណៃមិនចាប់អីណាមីអត់ត្រូវមិនមែនទេខ្ញុំឃើញមេលែងហើយខ្ញុំចង់លែងតាមលែងស្រួលណាស់ទៅឲ្យកម្រិតកព្រាកព្រឹកប្រឹកប្រៃហ្នឹងអត់ទេ9មេអូមេ9ទៅក្លាប់ទេម្នាក់ឯងអត់ស្រួលទេលែងតែស្រួលទេមានតែមេខ្ញុំគួយមេគួយអានឹងអ៊ីកហ្នឹងយកវីឈុតឆាចុះផេកដើរទៅលើអ្វីមួយទេយកវីឈុតឆាចុះដល់ផេកយកបងប្អូនទាំងអស់គ្នាផ្ទះរាននៅជាគ្នាមើលថាចុះផេកទៅបងប្អូនទាំងអស់គ្នាជួយឆាចុះដល់ផេកបងយកវីឈុតសុំពេលឲ្យមមីគាត់ផ្លាស់ឈុតចាយើងជិះដល់មកនេះជិះហើយដល់កាកៃទៅជិះទៅតែបីឲ្យមកជិះតែទៅពេលមីទៅខ្លាំងឈុតអុយតិចទៀតយើងតាមមើលអត់ឲ្យមីស្លៀកចាំបាននេះគោមមីគូគាត់បាទសិនយ៉ាងបានស្លៀកដោយមីស្ទីនទេគាត់ខ្លាំងឆាទេរួមគាត់យើងបាក់យកចិត្តអញ្ចឹងមីអាចទៅខ្លាំងម៉ូតបាននេះគឺវាសាតែញដោយថ្លៃធ្នូអត់ទេខ្ញុំដឹងចិត្តមីរត់ចិត្តដល់មកផាស់ហើយដើរម៉ូតហើយអញ្ចឹងបើមីនៅស្លៀកអញ្ចឹងចាញ់គេណាយកលេខខ្លួន132 3640នៅស្ប៉ា1បងសម្លាញ់ចាបើយកឈុត35មកលេខខ្លួនមួយស្ប៉ា1ស្ប៉ា1ហើយជាមួយនឹងឈុតមីស្ក្រែណាមួយអត់សម្លាញ់មមីចាប់កម្មវិធីនេះខ្ញុំសុំទៅពេទ្យណាមកបងជូនលោកកណ្ដោកញ៉ាលារីយ៉ាមួយខ្ញុំសុំមកដាក់ព្រេងឲ្យខ្ញុំសុំព្រេងចាមមីសុំផ្លាស់លឿនបើយើងចាប់មកណាមមីចាសុំតែមកឃ្លាជូនបងប្អូនណាចាតែ
ជួយឆាតចូលផៃក៏បងចង់កំងជួយឆាតចូលផៃបានបងណាឆាត35 45ឲ្យបងប្អូនទាំងអស់គ្នាចាតើមានជាមួយប្រម៉ូសិនបងប្អូនអាចឆាតចូលក្នុងផៃបានបងសម្រាប់ឈុត35 45ឲ្យបងប្អូនតខ្ញុំខ្ញុំលៀនដៃឲ្យបងប្អូនផ្ទះដៃខ្ញុំទេពីព្រោះខ្ញុំខ្លាចបងប្អូនដាក់ផ្ទះដៃទៅខ្ញុំខ្មាស់ខុនទេតែណានិយាយតែរឿងលេងដៃគាត់និយាយលេងហ្នឹងណាបងឯស្នាតមួយអត់គ្នាលោកអើយផៃទៅវត្តហើយបីនាក់ឲ្យគុតផៃមនុស្សជាងមកឃ្លៀនហ្នឹងឲ្យទៅវត្តសោះនេះការដៃគាត់ជាប់កាន់ទូរស័ព្ទអើយតោះឥឡូវខ្ញុំដាក់ជូនមួយពីរគីតែអញ្ចឹងមិនមិនតែភ្លេងរន្ធត់ទេអូនអាយយើងជ្រៀងធម្មតាក៏រន្ធត់ដែរបាច់ទេអូនបងបងគាត់លោតពីលើនោះក៏រន្ធត់ដែរអូនបាច់ទេមិនតែភ្លេងរន្ធត់ស្រៀងស្រាវតែខ្ញុំយើងជ្រៀងទៅរត់ទៅបងសម្លេងបានគាត់ឈប់ទៅលោតពីលើនោះមករន្ធត់ទៅជ្រៀងជ្រៀងអាជ្រៀងឲ្យចាប់បងម៉ែអត់មានអ្នកតបឆាចូលហើយឆាទៅបងអត់អីទេគេតបឲ្យបងសម្លាញ់អីមកចាប់ឲ្យខ្ញុំជិះមកឃ្លីឯងអត់ចាប់ឃ្លីមកណាព្រោះយើងនិយាយគេមានកម្មវិធីបន្តចាតោះឥឡូវរត់ខ្លួនមកសញ្ញាជិះឥឡូវនេះយើងចាញ់ឥឡូវរត់មកមួយពីរបីតើជាកំហុសស្រីមែនទេអូយមុខមុខបាក់រងឆ្កែនេះមែនមែនអូដល់ចាក់ទេបងប្អូនស្រីមិនល្អវ៉ាវតែអូនចាំដល់តើជូនស្រីក្នុងលោកមូនណាមកយើងនិយាយយូរទៅយូរបានទេសុំសម្លេងតែដៃមួយអើយអីអរេចាំថាសម្លេងតែអែមដែរសម្លេងខ្ញុំមកឃ្លាដែរចាបាត់ហ្នឹងហើយបាត់ហ្នឹងហើយបាត់ហ្នឹងហើយអើយបាត់ហ្នឹងហើយញ៉ាំស្រីមិនតែមកទេបងទេមកទេបងទេមកមេក្រួយមកមេក្រួយតាមពិតរឿងមកមេក្រួយលោកនេះនេះនេះហ្នឹងហ្នឹងហ្នឹងមិនមកឯងជិះនេះមកជិះណាអូអូយយកកាន់ឡាយសាច់ចាំឈួរនេះបងតែមួយទេចារត់ទៅនឹងចាចាចាឥឡូវខ្ញុំរត់ជូនបងប្អូនណាចាំមើលមេក្រូនឹងខិតនៅលើមេក្រូឬខិតនៅលើសម្លេងចាចាចាមេក្រូមេក្រូចា1 2 3អូអត់ទេនេះនេះនេះអត់ទេនេះអត់ទេនេះនេះនេះមកពីណាខ្ញុំសាថ្មីអានេះបងប្អូនអានេះបងស្រីចានេះបងស្រីអានេះច្បាស់ច្បាស់ជាកំហុសយ៉ាស្ត្រីមែនទេអូអានេះមកពីសម្លៃនេះនេះពីសម្លៃចាអរគុណច្រើនឥឡូវនេះចាខ្ញុំសុំពេលចាំអត់អីអាចការឆាចូលផៃបានបងប្អូនទាំងគ្នាចាខាងពិធីកពិធីកនេះយើងគាត់ចូលកម្មវិធីគាត់បុកមួយមួយខ្លីខ្លីចាប់បន្ទាប់មកខ្ញុំចូលដល់កម្មវិធីចែករង្វាន់ជូនបងប្អូនតែម្ដងបាទចាបន្ទាប់មកចាស្រីខ្ញុំចាបន្ទាប់មកខ្ញុំមានកម្មវិធីមួយខ្លីដែរចា